អាមេរិកនិងកូរ៉េខាងត្បូងបានសូមយុទ្ធរួមគ្នាជាថ្មីក្រោយពីផ្អាកអស់រយៈពេល4ឆ្នាំ សហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងរៀបចំចាប់ផ្ដើមសូមយុទ្ធរួមគ្នានៅថ្ងៃទី 22 សីហា នេះគឺជាការចាប់ផ្ដើមធ្វើលំហាត់សឹកឡើងវិញក្រោយពីអាខានបានធ្វើចំនួន 4 ឆ្នាំ សូមយុទ្ធនេះគឺស្ថិតក្នុងសហប្រតិបត្តិការសឹកនិងរដ្ឋចំណងទាក់ទងនៃប្រទេសទាំងពីរ ប៉ុន្តែក៏មានលំហាត់ប្រតិបត្តិការប្រឌិតដ៏សំខាន់មួយដែរនោះគឺលំហាត់ត្រៀមខ្លួនសម្រាប់ករណីប្រទេសជាតិធ្លាក់ក្នុងភាពអាសន្នប្រតិការវាយប្រហាររបស់ប្រចាំមិត្តណាមួយជាការកត់សម្គាល់សូមយុទ្ធរបស់កូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកនេះគឺរៀបចំធ្វើឡើងក្នុងបរិបទដែលប្រទេសចិនកំពុងតែដំឡើងរឹតឥទ្ធិពលនៅក្នុងតំបន់ហើយខណៈពេលដែលកូរ៉េខាងជើងក៏បន្តបាញ់សាកល្បងមីស៊ីលនិងប្រកាសសម្ដែងក្តីខឹងក្រ
ដោយសារសោមយុទ្ធយោធារបស់សម្ព័ន្ធមិត្តចាក់ទឹកមិនលិចទាំងពីរគឺផ្អាករយៈពេល4ឆ្នាំមកហើយគឺពីឆ្នាំ2017ដល់8ឆ្នាំមកហើយប្រទេសកាសម្រាប់សម្រួលនយោបាយដើម្បីឲ្យប្រមុខរដ្ឋកូរ៉េខាងជើងលោកគីមចុងអ៊ុនជួបជាមួយប្រធាននាយដ្ឋបតីអាមេរិកលោកដូណាល់ត្រាំពីឆ្នាំទៀតគឺឆ្នាំ2020 6បានសោមយុទ្ធប្រុសតែវិបត្តិកូវីដ-19នេះចំណេញខាងកិច្ចការការពារជាតិនៅឧបទ្វីបកូរ៉េដែលនាយលភិនស្ទួន លើកឡើងប្រាប់វិទ្យុបារាំង ASE ថាការអាក់ខានមិនបានធ្វើសោមយុទ្ធបួនឆ្នាំនេះគឺធ្វើឲ្យសមត្ថភាពយោធាកូរ៉េខាងត្បូងអាចនឹងចុះអន់ថយអាស្រ័យហេតុនេះទើបប្រទេសនេះប្រឹងជំរុញឲ្យហាត់ធ្វើសោមយុទ្ធឡើងវិញហើយដោយអ្វីដែលប្រទេសទាំងពីរធ្លាប់បានធ្វើនៅមុនឆ្នាំ2017ការមើលឃើញនេះត្រូវចំជាក់ស្ដែងមែនគឺថាក្នុងចំនួនជាមួយប្រធាននាយដ្ឋបតីសហរដ្ឋអាមេរិកលោកជូបៃដិនកាលពីខែឧសភាគឺថ្នាក់ដឹកនាំក
ដែលបានបង្ហាញពីការបន្តកម្មវិធីមីស៊ីលនុយក្លេអ៊ែរនៅក្នុងពេលដែលកូរ៉េខាងជើងកូរ៉េខាងជើងគឺនៅតែបន្តកម្មវិធីមីស៊ីលនុយក្លេអ៊ែរនៅក្នុងពេលដែលកូរ៉េខាងត្បូងនិងអាមេរិកមិនបានធ្វើសមយុទ្ធរយៈពេល4ឆ្នាំមកនេះមិនតែប៉ុណ្ណោះនេះថ្មីៗកន្លងទៅប្រទេសបងប្អូនគូសត្រូវនេះកាន់តែបង្ហាញភាពខឹងក្រោធខ្លាំងនិងច្រានឡើង តាំងតែពីការឡើងកាន់អំណាចរបស់លោកយុនសុកយុលនេះវាភាគជឿថាសមយុទ្ធរបស់កូរ៉េខាងត្បូងនិងអាមេរិកគឺនឹងបង្កឲ្យរបបក្រុងព្យុងយ៉ាងក្តៅក្រហាយហើយនឹងឆ្លើយអ្វីមួយមកវិញជាពុំខានជាការសម្គាល់មួយរយៈចុងក្រោយនេះសហរដ្ឋអាមេរិកពើតប្រឹងប្រែងធ្វើសមយុទ្ធច្រើនសម្បើមជាមួយប្រទេសជាមិត្តក្នុងតំបន់អាស៊ីជាស្ដែងក្រោយពីធ្វើលំហាត់សឹកជាមួយឥណ្ឌូនេស៊ីនិងអូស្ត្រាលីហើយនឹងមានប្រទេសជាច្រើនរួមផងសហរដ
Don't wanna sleep in, cause I got something to prove. I gotta take what I hate and finally make a move. I think of you and all the shit you don't do.